ឹកដីកម្ពុជាក្រោមដែលបារាំងហៅថាដែនដីកូសាំងស៊ីនពីបរមបារាណរបស់ខ្មែរបានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់វៀតណាមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ក្រោមការចុះហត្ថលេខាប្រគល់ទឹកដីនេះទៅឲ្យប្រទេសវៀតណាមដោយប្រធានាធិបតីបារាំងលោកវ៉ាំងសុងអូរីយ៉ូលអ្នកដែលបានទៅដល់ទឹកដីកម្ពុជាក្រោមនេះប្រកាសជាបានឃើញប្រជាផ្ទាល់នឹងភ្នែកថានោះគឺជាទឹកដីដ៏សម្បូររុងរឿងនិងដ៏មានជីជាតិដែលពោពេញទៅដោយសក្តានុពលកសិកម្មនិងសេដ្ឋកិច្ចក្រោយពីបានចូលមកបោះទីតាំងរឹងមាំនៅលើទឹកដីខ្មែរហើយរដ្ឋអំណាចយួនចាប់ដើមរកមធ្យោបាយការពារទឹកដីទាំងនេះនិងបានប្រើគ្រប់មធ្យោបាយដើម្បីលុបបំបាត់អត្តសញ្ញាណរបស់ខ្មែរប្រទេសវៀតណាមបានលេបយកដីខ្មែររួចកិនខ្នន់គ្នារំលាយសាសនាអ្នកជំនាញបញ្ហាខ្មែរក្រោមអះអាងថាមានវីរៈជនច្រើនណាស់ដែលបានបូជាជីវិតនឹងប្រឹងប្រែងតស៊ូដើម្បីឲ្យខ្មែរក្រោមអាចរក្សាអត្តសញ្ញាណរបស់ខ្លួនបានមកដល់ពេលបច្ចុប្បន្នប្រធានសមាគមខ្មែរកម្ពុជាក្រោមនឹងជាអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សេដ្ឋាធ្លាប់បានរំលឹកថាខ្មែរជំនាន់ក្រោយគប្បីចងចាំពីគុណបំណាច់របស់វីរៈជនទាំងនេះព្រោះពួកគាត់បានពលីជីវិតដើម្បីបុព្វហេតុការពារទឹកដីវប្បធម៌និងជំនឿសាសនានៅលើដែនដីកម្ពុជាក្រោមខ្ញុំចង់ឲ្យយុវជនជំនាន់ក្រោយយើងទាំងអស់ជាបរិបទខ្មែរទាំងអស់នឹងទូឲ្យតម្លាយដល់គុណតម្លាយនៃការតស៊ូរបស់ជីវៈបរិបទយើងទាំងអស់គ្រប់ជំនាន់ផងណាយើងកុំឲ្យថាបានផ្លែស៊ីផ្លិចដើមឬក៏យកភ្លើងដុតគល់ចោលអានឹងយើងមិនតាក់ទងជាគុណខ្មែរគោរពព្រះពុទ្ធសាសនាទេរយៈពេល75ឆ្នាំដែលទឹកដីកម្ពុជាក្រោមស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាមនេះពលរដ្ឋខ្មែរកម្ពុជាក្រោមបានខិតខំប្រឹងប្រែងថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌អក្សរសាស្ត្រដើម្បីថែរក្សាអត្តសញ្ញាណខ្មែររបស់ខ្លួនទោះបីជាមានការគាបសង្កត់ពីសំណាក់អាជ្ញាធរវៀតណាមក្តីអ្វីដែលពលរដ្ឋខ្មែរកម្ពុជាក្រោមចង់បានបំផុតនោះគឺការគោរពសិទ្ធិរបស់ខ្លួននិងសិទ្ធិក្នុងការសម្រេចចិត្តដោយខ្លួនឯង